what you heard about me. ប្រិយមិត្តមួយចំនួនជាពិសេសអ្នកគាំទ្ររបស់ក្រុមហ៊ុន Microsoft ប្រហែលជានៅចាំបានហើយថាកាលពីខែកក្កដាឆ្នាំ 2018 កន្លងទៅនេះ Microsoft បានធ្វើការប្រកាសចេញ Microsoft Surface Go ជាផ្លូវការ Microsoft Surface Go បានបង្ហាញខ្លួនក្នុងនាមជាកុំព្យូទ័រកូនកាត់ tablet លំដាប់មធ្យមរបស់ក្រុមហ៊ុន Microsoft ក៏ដូចជាដើម្បីប្រកួតប្រជែងជាមួយនឹង tablet លំដាប់មធ្យមរបស់ក្រុមហ៊ុន Apple ផងដែរបើគិតមកទល់ពេលនេះ Microsoft Surface Go បានបង្ហាញខ្លួននៅលើទីផ្សារអស់រយៈពេលប្រហែលជាជិត 2 ឆ្នាំមកហើយប៉ុន្តែយើងនៅមិនទាន់ឃើញក្រុមហ៊ុន Microsoft ប្រកាសចេញអ្នកដែលត្រូវចូលខ្លួនមកបន្តតំណែងរបស់កុំព្យូទ័រកូនកាត់ tablet លំដាប់មធ្យមមួយនេះតលតែសោះបើនិយាយពីចំណុចនេះខ្ញុំជឿជាក់ថាមានប្រិយមិត្តមួយចំនួនប្រកាសជាចង់ដឹងហើយថាតើពេលណាទើបក្រុមហ៊ុន Microsoft ប្រកាសចេញ Microsoft Surface Go ចំនួនថ្មីបើយោងទៅតាមការអះអាងរបស់គេហទំព័រ Mspoweruser បាននិយាយថានាពេលប្រមាណសប្តាហ៍ខាងមុខនេះក្រុមហ៊ុន Microsoft នឹងធ្វើការប្រកាសចេញ Microsoft Surface Go ចំនួនថ្មីរបស់ខ្លួនហើយវានឹងមានឈ្មោះជាផ្លូវការថា Microsoft Surface Go 2 ចំពោះលក្ខណៈសម្បត្តិរបស់ Microsoft Surface Go 2 វិញវាត្រូវបានគេរំពឹងទុកថានឹងបំពាក់មកជាមួយនឹង CPU របស់ក្រុមហ៊ុន Intel ចំនួនទី 8 Core M3 8100Y មាន Core សរុបចំនួន 2 គ្រាប់អញ្ចឹងបើផ្អែកទៅតាមលក្ខណៈសម្បត្តិខាងលើនេះឃើញថាវាមិនមែនជាការអាប់ដេតដ៏ធំទៅលើកម្លាំងម៉ាស៊ីននោះទេប៉ុន្តែយ៉ាងហោចណាស់វាក៏គ្រាន់បើជាង CPU Intel Pentium Gold 4415Y ដែលមាននៅលើ Microsoft Surface Go ចំនួនទី1ដែរចំណែកឯតម្លៃវិញ Microsoft Surface Go 2 អាចនឹងត្រូវដាក់លក់តម្លៃខ្ទង់ប្រហែលជា$399